នេះគឺជាវីដេអូបង្ហាញអំពីរបៀបនៃការធ្វើប្រតិបដើម្បីឲ្យបងប្អូនទាំងអស់គ្នាអាចធ្វើប្រតិបដោយខ្លួនឯងបានដើម្បីប្រារព្ធក្នុងកម្មវិធីបុណ្យបណ្ដែតប្រតិបខាងមុខនេះអញ្ចឹងយើងត្រូវតែមានសម្ភារៈដូចដែលបង្ហាញមានដូចជាកន្ត្រៃប្រដាប់កັບហើយនឹងបជុលមានផ្កាមានទៀនមានដើមចេកនិងស្លឹកចេកជំហានដំបូងគឺយើងត្រូវតែអាលឬក៏កាត់ដើមចេកជាកង់ជាមុនសិនបាទការដែលកាត់នេះគឺយើងកាត់តាមទំហំប្រភេទដើមចេកបាទតូចឬធំហើយប្រហែលជា5សង់ទីម៉ែត្រឬក៏6សង់ទីម៉ែត្រហើយយើងត្រូវតែហែកស្លឹកចេកឲ្យស្មើស្មើគ្នាមកបាទហើយស្លឹកចេកដែលយើងហែកនេះគឺយើងហែកប្រវែង2ឆ្នប់ដៃបងប្អូនបាទបន្ទាប់អំពីហែកស្លឹកចេកហើយយើងត្រូវតែកាត់ស្លឹកចេកហ្នឹងឲ្យវាស្មើបាទកាត់ខាងគល់ហើយបន្ទាប់ពីកាត់ហើយហ្នឹងគឺយើងត្រូវតែធ្វើការបត់របៀបនៃការបត់ហ្នឹងគឺយើងបត់របៀបដូចជាយើងបត់យន្តហោះកណ្ដាស់អញ្ចឹងហ៎បងប្អូនដែលធ្លាប់លេងយន្តហោះកាលពីក្មេងៗយន្តហោះកណ្ដាស់ហ្នឹងយើងបត់យ៉ាងម៉េចការបត់ស្លឹកចេកហ្នឹងគឺដូចគ្នាសំខាន់គឺយើងបត់ឲ្យចំពាក់កណ្ដាលនៃស្លឹកចេកហ្នឹងមកបាទហើយយើងធ្វើការច្បូតវាឲ្យវាបត់ជាផ្នត់ទៅអញ្ចឹងការបត់ស្លឹកចេកនេះគឺយើងទៀមទាឲ្យបត់នឹងស្មើប៉ុនគ្នាឧទាហរណ៍ថាយើងបត់16ធាងស្លឹកអញ្ចឹងគឺយើងត្រូវតែធ្វើឲ្យប៉ុនគ្នាទាំង16ហ្នឹងអញ្ចឹងយើងបត់ហើយយើងធ្វើការកាប់ឲ្យចំពាក់កណ្ដាលមកហើយស្លឹកចេកនេះគឺយើងបត់ដើម្បីធ្វើជាស្រទាប់នៃប្រតិបរបស់យើងអញ្ចឹងយើងបត់ហើយយើងកាត់វាឲ្យស្មើតាមបណ្ដោយនៃស្រទាប់នៃស្លឹកហ្នឹងទៅបាទហើយយើងកាត់កែមវាដូចដែលនៅក្នុងវីដេអូនេះអញ្ចឹងបងប្អូនអញ្ចឹងយើងបត់យ៉ាងណាគឺយើងធ្វើឲ្យស្មើគ្នាបាទនេះគឺបង្ហាញម្ដងទៀតដើម្បីឲ្យបងប្អូនទាំងអស់គ្នាចាប់បានយល់ហើយអនុវត្តដោយខ្លួនឯងបាទនេះដូចគ្នាដែរបងប្អូនគ្រាន់តែកាមេរ៉ាយើងថតចំពីលើដើម្បីឲ្យបងប្អូនបានឃើញនឹងកាន់តែយល់ច្បាស់អំពីវិធីនៃការបត់ដូចដែលខ្ញុំបានប្រាប់ពីខាងដើមអញ្ចឹងគឺយើងត្រូវតែបត់ឲ្យចំពាក់កណ្ដាលធាងស្លឹកហ្នឹងបងប្អូនហើយយើងកាត់វាឲ្យស្មើទៅហើយយើងធ្វើការកឹបបាទបើសិនជាយើងអត់ចង់ប្រើកឹបដៃកឹបហ្នឹងគឺយើងអាចប្រើជាឈើចាក់ថ្មិញឬក៏យើងប្រើឈើឫស្សីជំនួសដែលយើងច្បិតតូចៗហ្នឹងក៏បានដែរបងប្អូនអាហ្នឹងយើងចង់ធ្វើបែបឲ្យបុរាណចំតួហ្មងបងប្អូននេះគឺយើងត្រូវតែធ្វើឲ្យស្មើគ្នាគ្រប់ស្រទាប់ទាំងអស់បងប្អូនយើងព្យាយាមធ្វើឲ្យស្មើទៅប្រតិបយើងមួយយើងចំណាយអស់ប្រហែលជា16ស្រទាប់ឬច្រើនជាងនេះតិចជាងនេះទៅតាមទំហំនៃកង់ដើមចេករបស់យើងបងប្អូនអញ្ចឹងយើងតម្រៀបឲ្យឃើញហើយឃើញថាស្មើហើយអញ្ចឹងយើងក៏យកមកដោតភ្ជាប់ជាមួយនឹងដើមចេកដែលយើងបានកាត់ជាកង់ហ្នឹងបងប្អូនការដែលយើងធ្វើប្រតិបនេះគឺយើងធ្វើតាមរបៀបខ្មែរយើងបាទយើងជៀសវាងការធ្វើប្រតិបអំពីកសូឬក៏ស្នោអីវានាំបណ្ដាលឲ្យខូចបរិស្ថានបាទអញ្ចឹងវីដេអូបានបង្ហាញឲ្យបងប្អូនទាំងអស់គ្នាបានឃើញតាមដំណាក់កាល
នីមួយនីមួយបងប្អូនសង្កេតមើលយកចិត្តទុកដាក់មើលទៅនឹងអាចធ្វើដោយខ្លួនឯងតាមពិតទៅគឺមិនពិបាកទេបងប្អូនមូលហេតុដែលខ្ញុំធ្វើវីដេអូបង្រៀននៃការធ្វើប្រតិបនេះគឺខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាចេះធ្វើដោយខ្លួនឯងហើយយើងអាចច្នៃប្រឌិតតាមចំណង់ចំណូលចិត្តអញ្ចឹងយើងបានផ្គុំរួចរាល់ហើយគឺថាវាមាន2ស្រទាប់បងប្អូនអញ្ចឹងយើងយកទៀនមកដោតចំបណ្ដូលចេកខាងកណ្ដាលហ្នឹងទៅដោតឲ្យជាប់ហើយត្រង់ចំណុចនេះគឺយើងត្រូវប្រុងប្រយ័ត្នក្រែងលោវាបាក់ទៀនអញ្ចឹងណាបាទហើយយើងដោតផ្កាចំពោះផ្កានេះគឺយើងអាចជ្រើសរើសយកផ្កាដែលយើងស្រឡាញ់ការឈូកក៏បានផ្កាស្បៃរឿងក៏បានផ្កាអ្វីៗក៏បានដែរបើយើងពេញចិត្តឬក៏យើងមានផ្កាប្រភេទអ្វីនោះគឺយើងអាចយកមកដាក់តាមចំណូលចិត្តឬក៏តាមផ្កាដែលយើងមានអញ្ចឹងណាបងប្អូនឥឡូវនេះប្រតិបត្តិរបស់យើងធ្វើរួចរាល់ហើយបងប្អូនបងប្អូនអាចយកទៅអនុវត្តបានឃើញថាស្រស់ស្អាតមែនទែនហើយបងប្អូនអាចច្នៃប្រឌិតបន្ថែមខ្លួនឯងទៅបាទមានផ្កាផ្សេងផ្សេងចម្រុះពណ៌ផ្កាផ្សេងផ្សេងគ្នាឥឡូវគឺសាកល្បងយកទៅបណ្ដាតហើយបាទឃើញថាកំពុងតែបណ្ដាតទៅសន្សឹមសន្សឹមហើយបើសិនជាពេលរាត្រីវិញគឺវាមានភ្លើងជះលើផ្ទៃទឹកស្អាតណាស់បងប្អូន